្រឹកអត់ទទួលការគូសទិញដីនឹងខ្ញុំទេទេបុកបាត់ទេយេយេបើកមកតិចតិចតែបាទបើកហើយយកមកចាប់ដើមអត់ទេមកទៅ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 បណ្ដាខ្ញុំមើលឯកសារខ្ញុំមានវីដេអូមួយតាមទៅមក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 ចាប់ផ្ដើមតម្ដងទៅហើយខ្ញុំសូមជម្រាបThank you.
ហ៎គឺសូនដល់តាណាហ្នឹងតាំងតផ្ទះហើមួយថ្ងៃទៀតមកលឹកឡើងទៅនៅកុំពីទាំងអស់ទាំងអញហោមើលគឺសូនហ្នឹងក៏ទៅហែកមើលគ្រប់ស្លឹកមកលឹកលឹកមកដាក់ចូលគ្នាអស់ហើយទៅទៅអ៊ីចឹងគឺសូនដល់ហ្នឹងហ្នឹងជាមានកុំពីនៅនោះហត់ទៅទៀតតែគំដាមកគាត់ទៅបានតែបាទខ្ញុំមកណោយកចោលទៀតទៅរឿងហ្នឹងមិនចាខ្ញុំចាប់ដល់សកម្មបានខ្ញុំចាប់ដល់និយាយបានពូសុខនឹងទីមកមើលនេះចាំទៅមកអរគុណទៅឆ្នាំទៅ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 តាមការសារកម្មការចាប់ហើយបើជើងវិញបើជើងហើយនៅចុះyou
មកយើងទី2000អូយខ្ញុំទៅបែសខ្មែរដកព្រាស៊ីប៉ុនអត់ទៅយកទៅបែសកម្មទៅណាអត់ដល់ម៉ែមកមកកែមកទៅនៅក្នុងយ៉ាងទៅយ៉ាងមកហៅខ្លួននោះអូកាយអើពួកវ៉ារផ្លេចទៅណាកុំឲ្យកាំងកាំងមកទេពោះលោវាបាត់មិនសូនទេណាតែនេះនេះបកតើតាំងមកយកមកយក34ឆ្នាំបាទខ្ញុំបាទកែហួរសូមគោរពលំអងកាយដល់សម្តេចទ្រង់អៃដាមអស់លោកលោកជំទាវបាទជាពិសេសដល់បងប្អូនជនរួមជាតិដែលកំពុងតាមដានតាមបណ្ដាញសង្គម Facebook បាទថ្ងៃនេះខ្ញុំបាទបានជួបនឹងបងជួនធៀបបាទដែលរឿងជារឿងភាកបន្តបាទភាកបន្តហើយរឿងនេះគឺរឿងម្សិលមិញក៏ខ្ញុំបានធ្វើការ live ផ្ទាល់ចេញពីឃុំក្រាំងស្គីបាទចំណុចទួលសំរោងបាទស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទថ្ងៃនេះដោយសារតែមានបន្ទិលសង្ស័យជាមួយរឿងរ៉ាវផ្ទុះរឿងទំនាស់ដីធ្លីរវាងលោកចំទាវបាទសំមូឌីកានិងបងជួនធៀបដែលជាម្ចាស់ដីហើយក្នុងនោះមានអ្នកសារព័ត៌មានជាច្រើនក៏បានទៅធ្វើការផ្សព្វផ្សាយនៅថ្ងៃម្សិលមិញនេះដែរប៉ុន្តែដោយសារតែថ្ងៃនេះលោកជួនធៀបលោកបានមិនពេញចិត្តនៅសម្ដីបាទរបស់លោកចំទាវសមូឌីកាដែលគាត់ថាគាត់ជាជនរងគ្រោះប៉ុន្តែលោកជួនធៀបដែលគាត់ជាម្ចាស់ដីនេះគាត់ថាគាត់ជាជនរងគ្រោះហើយដល់លោកចំទាវគាត់ទិញដីផនគាត់ហើយបែរទៅជាប្រវល់រឿងរ៉ាវទៅជារឿងផ្សេងបាទដូច្នោះធ្វើឲ្យផ្ទុះសារាយក្នុងការតបារវាងភាគីទាំងសងខាងខ្ញុំបាទក៏បានទូរស័ព្ទទៅលោកចំទាវសមូឌីកាដែរសាក់សួរព័ត៌មាននៅពេលព្រឹកមិញនេះគាត់ថាគាត់ជាជនរងគ្រោះហើយគាត់ទិញដីពីអ្នកលក់បាទគឺបងជួនធៀបនេះពេល102ហិកតាប៉ុន្តែបងគាត់ថាគាត់ទិញតែ80ហិកតាទេបាទ82ហិកតាទេដល់អញ្ចឹងរឿងនេះវាមានការខ្វែងគំនិតបាទវាចំពាក់គ្នាដូចអំបោះដល់អញ្ចឹងវាអត់មានបញ្ចប់អញ្ចឹងគាត់ចង់មកថ្ងៃនេះដើម្បីធ្វើការបកស្រាយរឿងរ៉ាវឯកសារជាច្រើនដោយសារថាម្សិលមិញនោះក្រមអ្នកសារព័ត៌មាននៅខេត្តកំពង់ឆ្នាំងយើងច្រើនពេកខ្ញុំបាទក៏អត់មានការចោទសួរឲ្យស៊ីជំរឿពាក់ព័ន្ធនឹងបញ្ហាអស់នេះដែរទើបតែថ្ងៃនេះបងគាត់ចង់មកឲ្យខ្ញុំឡាយផ្ទាល់ផ្សាយផ្ទាល់ចេញពីទឹកដីខេត្តកំពង់ឆ្នាំងនៅភូមិមកគ្រឹះបាទរបស់ខ្ញុំបាទពីកន្លែងភូមិមកគ្រឹះនេះទៅហើយអញ្ចឹងទេបងចង់បកស្រាយឲ្យដឹងដល់លោកចំទាវសមមនីការថារឿងអ្វីបានលោកចំទាវថាលោកចំទាវដែលជាអ្នកជួនរងគ្រោះទៅវិញតាមការពិតគាត់ជាអ្នកលក់គឺជាជួនរងគ្រោះដោយសារលោកចំទាវគាត់ប្រវល់រឿងទៅជារឿងផ្សេងធ្វើឲ្យមានការផ្ទុះការតវ៉ាគ្នាមិនទាន់ចេះចប់មិនទាន់ចេះហើយរយៈកាលជាយូរឆ្នាំហើយដោយសារយើងចង់ដឹងរឿងនេះយើងជួបជាមួយបងប្រុសដែលជាគាត់ម្ចាស់
ដីបាទបងជួនធៀបអញ្ចឹងជំរាបសួរបងបាទបាទបាទអញ្ចឹងខ្ញុំចង់រឿងរ៉ាវទាំងអស់នេះគឺចង់ឲ្យបងធ្វើការបកស្រាយដោយសារម្សិលមិញបងបកស្រាយបានម្ដងហើយដោយសារថាមិនអស់មិនទល់សង្ស័យដោយសារថាភាគីមកចំហៀងគឺទៀតគាត់ឆ្លើយបកត្រឡប់មកវិញថាគាត់ជាជនរងគ្រោះហើយគាត់ដីដែលត្រូវទិញហ្នឹងគឺខុសស្តង់ដារគ្នាមួយថាប៉ុណ្ណេះមួយថាប៉ុណ្ណោះអញ្ចឹងសូមបងធ្វើការបកស្រាយមើលបងដែលមានឯកសារគ្រប់គ្រាន់បាទអញ្ចឹងសូមបងធ្វើការបកស្រាយជូនទស្សនិកជននិងអស់លោកលោកស្រីដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់បាទបានខ្ញុំសូមជម្រាបសួរដល់អស់លោកលោកស្រីជាប្រិយមិត្តនៅក្នុងអនឡាញម្ដាយសង្គម Facebook ថ្ងៃនេះខ្ញុំឈ្មោះជួនធៀបជាម្ចាស់ដីដែលបានទិញពីប្រជាពលរដ្ឋនៅភូមិទួលសំរងភូមិចន្ទ្រក់ឃុំក្រាំងសៀស្រុកទឹកខុសកាលពីឆ្នាំ1997នេះជាឯកសារខ្លះខ្ញុំសូមបង្ហាញជូនជាឯកសាររបស់ប្រជាពលរដ្ឋគឺគាត់បានព្រមព្រៀងច្រើនគឺគាត់បានព្រមព្រៀងឲ្យអាជ្ញាធរនឹងបានសម្រាប់លោកដីមកកន្លែងនៅចំណុចភូមិថ្នត់ភូមិទួលសំរងភូមិចន្ទ្រក់គេហៅតំបន់ថ្នត់ម្ដើមអញ្ចឹងដីហ្នឹងជាដីមួយដែលថាមានព្រំប្រទល់ជាប់ជាមួយស្រុករលាបអៀឃុំបន្ទាយព្រៀលនិងភូមិតប្រាំងផ្គំដូច្នេះខ្ញុំធ្វើការតំណាក់តំណងក្នុងការលក់ទិញជាមួយអាជ្ញាធរនិងប្រជាពលរដ្ឋពីឆ្នាំ1997អញ្ចឹងក្រោយពីប្រជាពលរដ្ឋទាំងអស់នេះបានធ្វើការព្រមព្រៀងជាឯកសារអញ្ចឹងបកលសិតឲ្យមេឃុំឲ្យមេភូមិក្នុងការចាត់ចែងលក់ដើម្បីយកលុយកសាងសាលារៀនដែលមានការខ្វះខាតហើយពេលនោះគឺថាគ្មានសាលារៀនទេមានតែការរៀននៅក្រមលបឈើនិងក្រមសម្យ៉ាបគាត់លោកសង្ឃដូច្នេះហើយខ្ញុំក៏នឹងប្តីប្រពន្ធក៏បានសម្រេចចិត្តនឹងយកលុយទៅទិញដីនោះហើយកិច្ចការនេះគឺថាគាត់បានឯកភាពឲ្យជាតំណាងភាគីកនេះគឺមានលោកសាត់បនជាប្រធានអាចជាមេឃុំពីមេភូមិចន្ទ្រក់អញ្ចឹងគាត់ជាតំណាងភិគីខជាភិគីខាងម្ចាស់ដីពីប្រជាពលរដ្ឋទាំងពីរភូមិហ្នឹងដែលមានផ្ទៃដីសរុបលោកឲ្យខ្ញុំបាទហ្នឹងមានចំនួន292ហិកតាដែលជាដីស្រែរិចរិលក្រៅពីតម្រូវការនៃការប្រើប្រាស់អញ្ចឹងសមត្ថកិច្ចឃុំអាជ្ញាធរឃុំភូមិនិងប្រជាពលរដ្ឋទាំងអស់បានឯកភាពគ្នាលក់ដីចំនួននេះឲ្យខ្ញុំបាទដើម្បីយកថវិកាទៅធ្វើសាលារៀនមួយខ្នង5បន្ទប់អញ្ចឹងលុះដល់ក្រោយមកក្រោយពីបានទិញលក់មានកិច្ចសន្យាជាមួយប្រជាពលរដ្ឋជាមួយតំណាងរួចហើយនេះយើងមានតាំងលិខិតនេះឯកសារណាស់ទេតតនាឲ្យមិនឯកសារនេះជាកដាស្នាវិក័យប័ត្រទូទាត់ប្រាក់ទាំងអស់ក្នុងទំហំទឹកប្រាក់14,600ដុល្លារដោយកាត់ស៊ីម៉ងកាត់ដែកពីខ្ញុំទៅធ្វើសាលារៀនតាមរយៈលោកមេឃុំជ័យវឹមហើយសមិទ្ធផលសាលារៀននោះគឺយើងបានសាងសង់ពិតប្រាកដដែលឲ្យដំណើរការកូនសិស្សរៀនតាំងពីកូនសិស្សអាយុ6 7ឆ្នាំឥឡូវគាត់មានប្តីប្រពន្ធមានកូនចៅហើយអញ្ចឹងសូយោដីនិងភូមិបាលដោយមានការដាក់សំណើស្នើសុំពីអាជ្ញាធរមេឃុំមេភូមិទាំងអស់នោះអញ្ចឹងភូមិបាលបានចុះកំណត់ធ្វើការវាស់វែងនេះធ្វើការវាស់វែងចេញជាប្លង់ឌីម៉ាស់នេះដែលមានដីចំនួន292ហិកតាដែលមានជើងត្រាទទួលស្គាល់ដោយទី1លោកចិត្តសរិទ្ធជាអបារងស្រុកទឹកផុសទី2លោកកែវសឹងសុផាន់ជាប្រធានអង្គសុចរដីខេត្តនិងក្រុមការងារវាស់វែងគឺលោកឈុនច័ន្ទហាននិងមានបុគ្គលិកមន្ត្រីខាងផ្នែកជំនាញសុចរដីជាច្រើនអ្នកទាំងភូមិបាលទាំងលោកមេងហាក់ជាភូមិបាលរហូតឡើយគាត់ច្បាយស្រុកទាំងលោកសៀតកំលៀងនឹងគាត់ជាអភិបាលស្រុកគាត់ឈរជើងក្នុងការកាត់សឡងដីនឹងជាមួយគ្នាជាមួយលោក
យ៉ាងយ៉ាងជាមួយលោកសាត់បតជាមួយលោកជ័យវឹមនិងជាមួយលោកកុងសំអៀងដែលបច្ចុប្បន្នគាត់ជាក្រុមប្រសាឃុំហើយអតីតភាពពេលនោះគាត់ជាប្រធានជីវពលឃុំអញ្ចឹងមានសាក់សេរស់ច្រើនណាស់រាប់រយណាស់ក្នុងការវាស់ដីធ្វើដីនឹងអញ្ចឹងបានកសាងដីនឹងបានមកបានចំនួន292ហិកតាដែលមានបង្គំក្បាលដីរបៀបនេះនេះមានក្រុមនេះនេះលុះដល់ឆ្នាំ2002ចុងឆ្នាំ2002និងដើមឆ្នាំ2003ខ្ញុំបាទនេះបានព្រមព្រៀងពុះដីនៅលោកឲ្យជំទាវសមនីការនេះដែលមានកិច្ចសន្យានេះស្រាប់គឺលោកជំទាវបានទិញដីខ្ញុំចំនួន72ហិកតាបូកនឹងក្បាលដី100ម៉ែត្រជាងនឹងទំហំដីចាក់ដីខាងក្រោយនឹងចំណាត់គោលដៅនឹងគាត់យកខាងកើតចាប់ព្រមបន្ទល់ស្រុកលៀបអីនេះនេះចាប់ព្រមនេះចាប់ព្រមខាងនេះព្រមនេះព្រមនេះគាត់យកចុងនេះយកចាប់ព្រមនេះនេះជាបន្ទាត់ទី1ព្រមបន្ទល់ស្រុកលៀបអីហើយជើងបើកក្បាលដី100ម៉ែត្រជាងនឹងតក្រោយរីជាធុងការ៉េមហើយឲ្យគាត់ចំនួន72ហិកតាខាងលិចតល់នឹងព្រមដីកុយវណ្ណរានេះដែលកុយវណ្ណរាដែលខ្ញុំលក់ឲ្យ20ហិកតានេះនេះកុយវណ្ណរាអញ្ចឹងគាត់មានព្រមបន្ទល់ត្រឹមត្រូវដោយខាងលិចចប់កុយវណ្ណរាខាងកើតចប់ព្រមបន្ទល់ស្រុកលៀបអៀដីចំនួន72ហិកតាលុះដល់ឆ្នាំ2004គាត់យល់ឃើញថាដី72ហិកតាហ្នឹងគាត់មិនអាចទៅដល់ផ្លូវនេះទេវាមានផ្លូវក្រោយមួយទៀតអញ្ចឹងគាត់សុំទិញខ្ញុំ10ហិកតាទៀត10ហិកតាទៀតអញ្ចឹងលោកជំទាវសុំមូលនីការហ្នឹងឬសុំទិញបងបាទបាទបាទគាត់សុំទិញគាត់សុំទិញ10ហិកតាទៀតដើម្បីឲ្យដីនឹងមានបរិមាណដែលសមល្មមនឹងទំហំនឹងបានដល់កន្លែងហ្នឹងដោយគាត់មើលពីបញ្ហាព្រំបតលទៅតឹងដីហ្នឹងហើយចម្រូវហ្នឹងបើទំហំ82ហិកតាវានឹងទៅដល់ខាងនេះមានផ្លូវខាងនេះក៏មានផ្លូវអញ្ចឹងគាត់បានទិញ10ហិកតាថែមទៀតអញ្ចឹងដីហ្នឹងរបស់គាត់គឺដី82ហិកតាពិតប្រាកដមានលក្ខណៈស្នាមលក់ទិញអញ្ចឹងហើយមានកដាស់ស្នាមបកលុយកាក់ឯងប្រមាណគឺកដាស់ស្នាមនៅគាត់ណាព្រោះខ្ញុំដាក់បកលដីគាត់ដាក់បកលលុយអញ្ចឹងគាត់ទុកកដាស់ស្នាមបកលលុយអញ្ចឹងខ្ញុំមានកដាស់ស្នាមឯងជាមួយគាត់ស្រាប់ខ្ញុំមិននិយាយអីខុសការពិតឬតែរឿងពិតអញ្ចឹងទីតាំងដីនៅក្នុង292ហិកតាហ្នឹងជាដីទាំងមូលដែលខ្ញុំបានទិញពីប្រជាជនក្នុងឃុំក្រាំងស្គីនៅភូមិទាំងពីរគឺភូមិចន្ទ្រតនិងភូមិទួលសំរោងដែលមានអាជ្ញាធរដែនដីឯកភាពគ្នាលោកហើយមានជំនាញសុយរ័យបានធ្វើប្លង់បង្ហាញទីតាំងដីមានកម្មសិទ្ធិច្បាស់លាស់ត្រឹមត្រូវដូច្នេះគាត់បានទទួលយកដីមួយនៅក្នុងចំណែក82ហិកតានៅក្នុងរង្វង់ដី292ហិកតាជ្រុងខាងកើតមានន័យថាជ្រុងខាងកើតនឹងក្បាលដីពីព្រំបតលខាងកើតចុះលៀបៀននឹងតតលលបងដីចំការរបស់កុយវណ្ណរាអញ្ចឹងត្រង់ទៅទៅបុកឲ្យផ្លោកខាងលើចេះណាអញ្ចឹងដល់ពេលឥឡូវនេះនៅថ្ងៃទី8ខែ12ឆ្នាំ2018នេះលោកជំទាវគាត់បានមកដាក់គ្រឿងចាក់ឈូសដីគាត់បានឈូសមួយយប់មួយថ្ងៃហើយឈូសកន្លែងដីគាត់ហ្នឹងប៉ុន្តែខ្ញុំអត់បានដឹងទេតើគាត់ទេលហ្វូនថាបងអូនបងឯងជួយមកបង្ហាញព្រំដីតិចព្រោះខ្ញុំអត់ខ្ញុំត្រង់ផ្លេចព្រំដីខ្ញុំក៏បានទៅចុងអល់បង្ហាញព្រំដីគាត់ត្រាំព្រំបតលជាមួយស្រុកអអរេត្រាំព្រំបតលជាមួយខាងលិចហ្នឹងជាមួយកុយវណ្ណរាហើយខាងកើតក៏ដឹងព្រំបកលគាត់ហើយគាត់មិនបាច់ចង្អល់ទេទេគាត់នៅច្បាប់ពិនខាងលិចដោយសារចការស្វាយមានព្រឹងព្រៃឆេះដាច់បកគោលអស់អញ្ចឹងក៏អត់ចំណាំខ្ញុំទៅបោះបកគោលទៅបាញ់ឆ្នាំចំណាំប្រាប់គាត់តង្កូនគាត់ថានេះត្រឹមនេះអញ្ចឹងបងអូនឯងឈូសមកដល់ត្រឹមហ្នឹងហើយកាច់ទៅក្នុងទៅឈូសក្បាត់ព្រំហ្នឹងក៏ឈូសទៅទៀតខ្ញុំដេកបានមួយយប់ស្អែកឡើងខ្ញុំមិនអស់ចិត្តយកទៅមើលគាត់ឈូសលោបចូលដីដីថ្ងៃប្រជាពលរដ្ឋឈ្មោះនេះកុយវណ្ណរានេះប្រវែង200ម៉ែត្រជាងអញ្ចឹងខ្ញុំ
បានទៅជួបគាត់ខ្ញុំបានទៅចែកប្រាប់គាត់ថាបងជោគដីឈូសនឹងឈូសក្បាត់ព្រំនឹងចូលដីគេហើយដូច្នេះបងកុំឈូសអីចាំមើលការដោះស្រាយគ្នាព្រោះនឹងដីរបស់គេទេដីបងព្រំនៅខាងនោះទេពេលហ្នឹងក៏ត្រាក់តរហ្នឹងក៏ SK ហ្នឹងគាត់មានបញ្ហាអញ្ចឹងក៏គាត់មិនដឹងយ៉ាងម៉េចបានគាត់ទៅដកថយទៅខ្ញុំអត់មានដីអីទេក៏គាត់ដកថយទៅខ្លួនគាត់អញ្ចឹងខ្ញុំក៏មកផ្ទះវិញមកតែលុះក្រោយមកប្រហែលជា2-3 ថ្ងៃមកបានឃើញមានការដាក់ពាក្យបណ្ដឹងរបស់គាត់ទៅស្នងការគាត់ប្រឹងពីបងអីក៏មិនគាត់ប្រឹងពីខ្ញុំទៅស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងគាត់ក្នុងនៃបណ្ដឹងហ្នឹងគឺថាដាក់ពីបទរំលោភដីទុកចិត្តដោយគាត់ចោទប្រកាន់ថាខ្ញុំបាទហ្នឹងបានលួចដីពីខាងស្រុកដតីពីប្រជាពលរដ្ឋដតីទៅលក់ឲ្យគាត់ដូច្នេះខ្ញុំសូមធ្វើការបកស្រាយនិងបដិសេធទាំងស្រុងថាខ្ញុំមិនបានលួចដីពីអ្នកស្រុកខាងផ្សេងឬដីបកលណាម្នាក់ទៅលក់ឲ្យគាត់ទេការទិញដីរបស់គាត់មានឯកសារត្រឹមត្រូវមានបង្គោលត្រឹមត្រូវប៉ុន្តែរយៈពេល15ឆ្នាំគាត់បានតែមើលដី4 5ដងហើយប៉ុន្តែគាត់មិនបានឈូសគាត់ទេយើងបានប្រាប់ឲ្យគាត់ថាបងត្រូវតែកែប្រែដីទៅព្រោះដីនៅទំនេរចោលអញ្ចឹងប្រជាពលរដ្ឋក៏នៅជិតខាងគាត់មិនអាចដឹងថាត្រឹមណាជារបស់យើងត្រឹមណារបស់គេទេប្រយ័ត្នតែមានការរៀលចូលមានការប្របាក់អញ្ចឹងដូច្នេះហើយក្រោយមកក៏មានជារឿយៗប្រជាជនខាងតពាំផ្គំស្រុកអលាពៀននឹងបានចូល 3-4 គ្រួសារក្នុងការកោះហែកធ្វើដីប្រកបរបរធ្វើស្រែចម្ការដូច្នេះគាត់ដឹងតើរឿងនឹងគាត់ឲ្យគាត់ដោះស្រាយរឿងនឹងគាត់ប៉ុន្តែក្រោយមកដោយសារគាត់ចង់ទម្លាក់ចោលដីគាត់ដោយសារមានបញ្ហាបន្តិចតួចគាត់ចង់មានន័យថាគាត់ចង់គៀបធៀបគៀបសង្កត់ខ្ញុំយកដីក៏គ្រប់ចំនួនគាត់កិច្ចពីកន្លែងប្លង់ដីគាត់គាត់បញ្ចូលពំវៀតដីនឹងតរឿដីគេដីឯងដើម្បីឲ្យបានគ្រប់នៅតាមគោលបំណងនៃចិត្តរបស់គាត់ដូច្នេះខ្ញុំសូមបដិសេធថាខ្ញុំមិនបានយកដីគេទៅលក់ទេគឺខ្ញុំលក់ដីនៅក្នុងប្លង់290ហិកតាចំនួន80ហិកតានេះដែលមានការព្រមព្រៀងជាមួយគាត់ឲ្យគាត់ស្គាល់ព្រមបន្ទល់ដីច្បាស់លាស់នៅចុងដីពេលដែលគាត់ទៅមើលដីម្ដងៗខ្ញុំតែងតែដើរបង្ហាញបកគោលរំបាញ់ឆ្នាំអីទាំងអស់បកគោលមានខ្លះនៅខ្លះមិនមាននៅខ្លះដោយសារមានការបាត់បង់មែនប៉ុន្តែកសិនទាំងអស់នោះគឺជាផ្លូវការគឺគាត់អាចទទួលយកបានដូច្នេះខ្ញុំសូមជម្រាបដល់សាធារណជនថារឿងការចោទប្រកាន់របស់គាត់ប្តឹងទៅនគរបាលខេត្តកំពង់ឆ្នាំងថាខ្ញុំរំលោភដីប្រជាពលរដ្ឋយកទៅលក់ឲ្យគាត់មិនមែនទេគឺខ្ញុំបានលក់ដីនៅក្នុងដី292ហិកតាចំនួន82ហិកតាតាំងលើកមុន72និងបូកអាដីឆ្នាំក្រោយក្នុងឆ្នាំ2004ហ្នឹងគឺថាក្រោយនឹងមួយឆ្នាំពីរឆ្នាំហ្នឹងគាត់បានទិញប្រកប10ហិកតាទៀតដើម្បីឲ្យល្វែងដីហ្នឹងបានជួបជាមួយផ្លូវខាងលើដូច្នេះហើយខ្ញុំអត់មានការអ្វីដែលនិយាយភូតកុហកទេនេះជាឯកសារចាក់ស្រែងដូចថាវាមានស្រាប់អស់ហើយគឺមានថារបស់ណាត្រូវខ្លាញ់ខ្លាយត្រូវបោកបញ្ឆោតត្រូវកេងបន្លំអីពីគាត់ទេគឺគ្មានទេដោយសារតែរូបគាត់ហ្នឹងមិនបានប្រើដីមិនបានធ្វើការឈូសឆាយមិនបានគ្រប់គ្រងឲ្យបានម៉ត់ចត់ដូច្នេះហើយមានការបាត់បង់ខ្លះទៅលើរឿងនេះនឹងជារឿងរបស់គាត់ខ្ញុំមិនមានដែលឲ្យចេតនាមិនមានពេលវេលាណាទៅចោកហែកកោះកកាយកដីគាត់មកធ្វើជាសម្បត្តិរបស់ខ្ញុំហើយក៏ខ្ញុំគ្មានយកដីណាណាក្រៅពីដីខ្ញុំទៅលក់ឲ្យគាត់ទេគឺដីគឺជាដីរបស់ខ្ញុំពិតប្រាកដនេះសូមជម្រាបជូនតែប៉ុណ្ណឹងបាទអរគុណណាស់បងជួនធៀបប៉ុន្តែខ្ញុំសូមសួរបងមួយទៀតពេលដែលខ្ញុំបានទូរស័ព្ទទៅគាត់បានប្រាប់តាមទូរស័ព្ទថាគាត់អត់យល់ព្រមដោយសារថាចុះរឿងរ៉ាវអីដែលគាត់បងថាលក់ដីឲ្យគាត់80ហិកតាប៉ុន្តែចម្លើយ82ហិកតាប៉ុន្តែចម្លើយផងគាត់ដល់ខ្ញុំបានគាត់បានទូរស័ព្ទខ្ញុំថាគាត់ទិញដីពីបងចំនួន102ហិកតាហើយគាត់ទិញដីនោះគឺដីនៅក្នុងចំណុចទួលសំរោងប៉ុន្តែគាត់ថាបងបបិលដីទៅកន្លែងផ្សេងមិនមែនចំនៅទួលសំរោងដើម្បីតែគាត់ចង់បាននោះទេតើរឿងនឹងវាពិតអត់បងរឿងនឹងពិតជាមិនពិតព្រោះបានថាមិនពិតព្រោះដីទួលសំរោងមិនទួលសំរោងវាស្ថិតនៅលើប្លង់ដីម៉ាស់
ដែលគេបានវោះវែងដែលបានកំណត់ផែនទីនេះគេបានដាក់ទៅតានេះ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 គេដាក់នេះនេះនេះដីប្លង់ដីចំការស្ថិតនៅភូមិទួចចន្ទត្រកទួលសំរងឃុំក្រាំងគៀស្រុកទឹកផោះខេត្តកំពង់ឆ្នាំងអញ្ចឹងគាត់បានមើលឯកសារក្នុងនាមគាត់ដាក់ទិញគាត់មើលឯកសារហើយគាត់ដឹងថាដីនេះស្ថិតនៅដែនសមត្ថកិច្ចទួលសំរងចន្ទត្រកពិតប្រាកដហើយជ្រុងណាដែលគាត់យកនោះគឺជ្រុងដីនៅក្នុងទួលសំរងចន្ទត្រកហ្នឹងមិនមែនគាត់ខ្ញុំទៅឲ្យដីប្រទីព្រាលឲ្យដីទៅតាំងផ្គំគឺខុសស្រឡះហើយគឺដីស្ថិតនៅក្នុងចំណុចហ្នឹងហើយដីគាត់អត់មានបាត់តាទេដីនៅតែនឹងដដែលទេប៉ុន្តែគ្រាន់តែមានការមានការឈានចូលពីខាងប្រជាពលរដ្ឋខ្លះខ្លះមួយចំនួនតូចនៅខាងព្រំប្រទល់នឹងបានកោះកាយធ្វើស្រែចម្ការដោយខ្ញុំបានជម្រាបជូនខាងដើមដូច្នេះមិនមានដីណាដែលថាក្រៅពីដីទួលសំរងនៅចន្ទត្រកនេះគាត់និយាយនឹងពិតជារឿងខុសគាត់និយាយអត់ត្រឹមត្រូវគាត់និយាយកែកលាយពាក្យសម្ដីក្នុងកិច្ចសន្យាខាងដើមហើយទំហំផ្ទៃដីចាក់ស្ដែងគឺនៅក្នុងទួលសំរងចន្ទត្រកពិតប្រាកដហើយតាក់ទិនទៅដល់ដីគាត់ទៀមទាយក102ហិកតានៅខ្ញុំទៀមទាប្រកល់ឲ្យតែគ្រប់ចំនួនក្នុងកិច្ចសន្យាតែ82ហិកតាខ្ញុំសូមបកស្រាយជាលឿនលឿននេះខ្ញុំនិយាយតការពិតដីខ្ញុំបានលុបឲ្យគាត់តែ82ហិកតាទេទាំងមុនទាំងក្រោយទាំងពីរលើកហ្នឹងប៉ុន្តែហេតុផលអីបានគាត់ច្បាមយក20ហិកតា20ហិកតាវាមានរឿងផ្សេងមួយឥឡូវខ្ញុំសូមបកស្រាយដើម្បីការពៀននៃការពិតប្រកបដីមួយហ្នឹងគឺថាដោយសារខ្ញុំក្នុងឆ្នាំប្រហែលជាឆ្នាំ2004ឬក៏ឆ្នាំ2005វាមិនសូវចាំច្បាស់ប៉ុន្តែខ្ញុំមានបញ្ហាវាមានទំនាស់នៅក្នុងគ្រួសាររឿងម្ដាយកូនរឿងបងប្អូនអីក៏គ្រួសារខ្ញុំមានរឿងនៅក្នុងនីតិវិធីផ្លូវច្បាប់គេបានឃុំខ្លួនប្រពន្ធខ្ញុំហើយខ្ញុំបានទៅជជែកប្រាប់គាត់ពីរឿងហ្នឹងដោយថាយើងស្គាល់គាត់ហើយគាត់ថាគាត់អាងខាគាត់នឹងជួយយើងអីយើងក្នុងការរកយុត្តិធម៌ឲ្យបានចប់នៅក្នុងរឿងហ្នឹងជរវាងកូនហើយម្ដាយអញ្ចឹងខ្ញុំប្រាប់ថាការជួយខ្ញុំអត់មានអីទេដល់ប្រកាសថាបើសិនគាត់ជួយចប់នៅរឿងហ្នឹងគាត់សុំជាសគុណដី20ហិកតាអញ្ចឹងគាត់សុំជាសគុណដី20ហិកតាដើម្បីរត់ការនៅក្នុងរឿងហ្នឹងប៉ុន្តែខ្ញុំបាទអត់តន់បានព្រមព្រៀងផ្ដិតមេដាយបកលដីឲ្យព្រមព្រៀងពឹងពាក់គាត់ក្នុងផ្លូវច្បាប់នៅលើឯកសារណាលើឯកសារណាមួយដល់ឡើយទេគ្រាន់តែកិច្ចពិភាក្សាក្នុងនាមមនោសញ្ចេតនាលុះក្រោយមកខ្ញុំនិងគ្រួសារខ្ញុំបានសម្រួលគ្នាចប់សពគ្រប់អស់ដោយសារគូភាគីបងប្អូនខ្ញុំនិងម្ដាយខ្ញុំបានសម្រួលគ្នាបញ្ចប់រឿងហើយអញ្ចឹងអត់មានរឿងអីទេអញ្ចឹងអត់មានខ្ញុំត្រូវចំណាយលើអីទេដូច្នេះហើយគាត់ប្រហែលជាយកបញ្ហានឹងមកច្បាមយកដីនឹងដូច្នេះខ្ញុំសូមបដិសេធដែរហាក់ដីនឹងគឺខ្ញុំមិនអោយដាច់ខាតប្រុសខ្ញុំអត់បានប្រើគាត់ហើយគាត់ត្រូវពឹងប៉ាក់ធ្វើជារឿងអីដោះស្រាយបញ្ហាក្នុងកិច្ចការងារអស់តនឹងដោយសារប្រើលុយកាក់អីជាមួយអត់មានទេអញ្ចឹងបងព្រមព្រៀងតែលក់ដីតែ82ហិកតាឲ្យគាត់ទេតែរឿង20ហិកតាគឺរឿងបានឧទាហរណ៍គ្រាន់តែជាការពិភាក្សាទេកុំកាលៃយកដីខ្ញុំហើយបងចេញមកផ្លូវច្បាប់ទាំងអស់គ្នាបើបងច្បាស់ជាមាសទឹកដប់ហើយបងពិតប្រកបដីបើបងចោតប្រកាន់ថា102តាតាកដាស្នាមនៅឯណាមួយបញ្ជាក់ថា102តាហើយលុយប្រមាណយកមកឯកសារបកលលុយឯកសារបកលលុយប្រមាណមានចំនួនប្រមាណទឹកលុយប្រមាណលើទំហំផ្ទៃដីនឹងមានលុយនឹងគ្រប់អត់លុយខ្លះពេលដី782តាពេលខ្ញុំទៅយកលុយគាត់គាត់ទៅចងការគេរហូតគាត់ឲ្យខ្ញុំចេញការប្រាក់ឲ្យគេទៀតខ្ញុំក៏សុខចិត្តទទួលយកខ្ញុំតស៊ូអស់ប៉ុណ្ណឹងហើយខ្ញុំមានស្វាគមន៍ស្រង់ជាមួយគាត់ខ្ញុំក៏រត់គប់ដោយគោរពគាត់ដូចជាម្ដាយបាយទឹកនំចំណីប៉ុន្តែសំណាក់គាត់មកប្តឹងថាខ្ញុំទៅលួចដីគេលក់ឲ្យគាត់ដោយការមូលប្រកាច់ខ្ញុំអត់ព្រមទេហើយដីរបស់គាត់នៅជាដីគាត់ខ្ញុំអត់មានបំបត្តិមកហ៊ុនម៉ាលីមកតឹកទេគឺខ្ញុំមិនយកទេខ្ញុំធ្ងន់ហើយខ្ញុំទូរែកអត់រួចទេហើយខ្ញុំអត់មានអំណាចដែរទៅលួចដីគេយកមកលក់ជូនគាត់ទេប្រុសខ្ញុំជាជនពិការខ្ញុំរកស៊ីដូរអំបិលរកស៊ីលក់ត្រីយកឡើងខ្ញុំរត់ម៉ូតូដុបដើម្បីជីវភាពប្រព័ន្ធកូនខ្ញុំសុចរិតទៀងត្រង់អស់ប៉ុណ្ណឹងហើយខ្ញុំធ្វើបន់បាយមកវែកស្ដេចមកគួរមិនដែលបានរួមលន់ទៅលើរបស់ទ្រព្យណានាទេដូច្នេះខ្ញុំសូមជម្រាបតការពិតតែប៉ុណ្ណឹងចុះសូមឲ្យក្រសួងបព្វពន់ដែនសមត្ថកិច្ច
សូយោដីក្តីក៏រដ្ឋាភិបាលមានថ្នាក់ខេត្តថ្នាក់ស្រុកថ្នាក់ឃុំឬមន្ត្រីណាគ្រប់ជាន់ថ្នាក់នងដែនសមត្ថកិច្ចនីតិវិធីគតិយុត្តណាទាំងអស់ជុំវិញក្នុងរឿងបាក់ព័ន្ធរឿងដីនឹងសូមឲ្យមកសម្រួលដោះស្រាយគ្នាដោយតាមសន្តិវិធីកុំឲ្យមានការចោទប្រកាន់មូលបង្កាច់ដើម្បីដាក់កំហុសទៅលើរូបខ្ញុំបាទសូមឲ្យដោះស្រាយតែបញ្ហារវងដីនឹងឲ្យកាត់យកដីនឹងគ្រប់ចំនួនឲ្យបានសុខសប្បាយខ្ញុំក៏បានសុខសប្បាយប្រកបការអស់នេះហើយខ្ញុំមិនទៀមទាដាក់ទោសដាក់ទងន់ទេទៅលើរូបគាត់ទេគាត់ខ្ញុំគោរពគាត់ដូចជាម្ដាយគ្រាន់តែសូមអង្វរកឲ្យគាត់ទទួលយកភាពយុត្តិធម៌និងទំហំដីអ្វីដែលជារបស់គាត់ញឹសឈាមរបស់គាត់លុយកាក់របស់គាត់ខ្ញុំអត់ប្របាត់មកកសិទេប៉ុន្តែស្រាប់របស់ខ្ញុំក៏ខ្ញុំអត់ត្រូវការឲ្យគាត់មកយកអ្វីហួសព្រំដែនកំណត់នៃកិច្ចការពិតដែលខ្ញុំបានលុបបានទិញដែរខ្ញុំអត់ព្រមដាច់ខាតហ្នឹងចុះចំពោះប្រសាផនលោកជំទាវសមោដីកាគាត់បានប្រាប់ខ្ញុំបាទអ្នកព័ត៌មានតាមទូរស័ព្ទថាគាត់ជាជនរងគ្រោះមិនមែនលោកបងជាអ្នកជនរងគ្រោះតាហើយបងថាបងជាជនរងគ្រោះអញ្ចឹងមួយណាជាជនរងគ្រោះពាក់ព័ន្ធនឹងបញ្ហាដីធ្លីសមងមានប្រសាបន្តបន្តិចទៀតមើលបាទត្រង់នេះសម្រាប់ជាសិទ្ធិរបស់គាត់ជាអារម្មណ៍របស់គាត់ជាសម្ដីរបស់គាត់គាត់ថាជាអ្នករងគ្រោះប៉ុន្តែអ្នករងគ្រោះមិនបើខ្ញុំអត់បានយកដីគាត់តាផងដីរបស់គាត់ជាដីរបស់គាត់តើគាត់មិនប្រើដីរបស់គាត់ធ្វើឲ្យមានការបាត់បង់ខ្លះដោយសារជនដតីហើយកិច្ចសន្យាខ្ញុំបានទៅចែកគ្នានឹងពេលធ្វើកិច្ចសន្យាថាដីទឹកហ្នឹងទឹកដីហ្នឹងខ្ញុំមិនទាមទារយកផលប្រយោជន៍ពីដីហ្នឹងទេហើយមានការលុបដាច់ជូនគាត់អញ្ចឹងការទាមទារចូលភួងហែងរបស់ណាណាអីណាណាហើយរឿងកតបកិច្ចជាតិអីជារឿងរបស់គាត់ជាភាគីអ្នកទិញពីខ្ញុំដូច្នេះហើយគាត់ទទួលស្គាល់ការពិតពីត្រឹមហ្នឹងតើឥឡូវគាត់ថាគាត់ជាអ្នករងគ្រោះមិនទៅហៅថាគាត់អ្នករងគ្រោះខ្ញុំបានអ្នករងគ្រោះគាត់ចោទប្រកាន់ខ្ញុំថាខ្ញុំលួចដីគេយកទៅលក់ឲ្យគាត់ខ្ញុំមានឯកសារត្រឹមត្រូវតែខ្ញុំមានឯកសារត្រឹមត្រូវមានអានិញឲ្យស្ថាប័នជាតិធំធំមានវាយត្រាប្រហមអឺផ្អៀងហ្នឹងមានវាស់វែងអីពិតប្រាកដឲ្យខ្ញុំធ្វើមិនថាខ្ញុំក្នុងភាពទុច្ចរិតឲ្យខ្ញុំដែលថាជាអ្នកល្មើសហើយគាត់ជាអ្នករងគ្រោះទៅវិញតាមពិតខ្ញុំជាអ្នករងគ្រោះគាត់មិនមែនជាអ្នករងគ្រោះទេរងគ្រោះដោយសារគាត់រំលោភបំពានទៅលើដីអ្នកដតីបើសិនអ្នកដតីទាមទារបញ្ហាប្រដងផ្ដាល់តើខ្ញុំគិតយ៉ាងម៉េចប្រដីរបស់គេហើយមានលបងខ្នងគេមានចការមានពនីគេធ្វើស្រែធ្វើភ្លឺយូរឆ្នាំមកគេហើយយើងលោកដូបានព្រមព្រៀងនេះត្រឹមចំណុចគោលដៅព្រមបន្ទាត់ហ្នឹងឬថាគេមានលបងមានខ្សែលួសអីពីមុនមកអញ្ចឹងរបស់គាត់មកជំនាញរបស់គេជាងមិនមែនថាលោកដីគាត់ដូចគាត់មានប្រសាសន៍ថាម្លឹងដីនៅទាំងណាចេះចង្អល់ចង្អល់ខ្ញុំថាធម្មតាដីបង្ហាញព្រមបន្ទាល់ខ្ញុំបង្ហាញតាំងពីបកគោលសឡុងនឹងបង្ហាញចង្អុលខ្ញុំមិនអាចចង្អុលឲ្យហែកដីចេញជាបន្លាយក៏គ្មានដែរខ្ញុំប្រាប់ថាគាត់យកអេសកាឬយកគ្រឿងចាក់មឈូសធ្វើដីនឹងដើម្បីបង្កអង្ការផលទៅបានអស់បញ្ហាបើបងឯងនៅតែអញ្ចឹងខ្ញុំដើរបង្ហាញបងឯងទាន់តែចាស់ស្លាប់ហើយខ្ញុំលែងដើរបង្ហាញបងឯងហើយខ្ញុំដើរបង្ហាញតែរហូតខ្ញុំសូមជម្រាបជូនអញ្ចឹងគឺថាដាច់ខាតពេលនេះសូមឲ្យគាត់ចុះមកជម្រះបញ្ជីពីបញ្ហាមកសៅនឹងឲ្យបានច្រាស់ត្រឡប់អស់គ្នាខ្ញុំអត់ចង់បានបបងហើយសូមឲ្យបងកុំឲ្យធ្វើអ្វីដោយការបំពេញទៅលើខ្ញុំដូចជាបាញ់មិញអញ្ចឹងគាត់បានទេលពូនប្រាប់ខ្ញុំថាឲ្យខ្ញុំឈប់ចេញព័ត៌មានឈប់ឲ្យធ្វើសារព័ត៌មានខ្ញុំថាខ្ញុំអត់ឈប់ទេគាត់ថាបើចង់សុខខ្លួនឲ្យឈប់ឲ្យដកសារព័ត៌មានចេញបើចង់សុខខ្លួនឲ្យឈប់ខ្ញុំថាខ្ញុំអត់ឈប់ទេខ្ញុំជម្រាបថាខ្ញុំជាពលរដ្ឋខ្ញុំត្រូវមានសិទ្ធិក្នុងការបញ្ចេញព័ត៌មានណាពិតដើម្បីការពារភាពស្អាតស្អំភាពយុត្តិធម៌សម្រាប់ខ្ញុំសម្រាប់គ្រួសារខ្ញុំខ្ញុំមានសិទ្ធិពឹងពាក់មេធាវីមានសិទ្ធិពឹងពាក់សារព័ត៌មានអស់ដើម្បីឲ្យបកប្រែរឿងពិតរឿងអីដែលគាត់មកបិទព័ត៌មានឲ្យមកបង្ខំខ្ញុំថាបើចង់សុខខ្លួនឲ្យប្រឈប់ការផ្សាយខ្ញុំអត់ឈប់ទេបើសិនតារាបណាមិនបានរកយុត្តិធម៌ជូនខ្ញុំគឺខ្ញុំត្រូវតែឲ្យព័ត៌មានផ្សាយអំពីរឿងនេះឲ្យបានច្រើនហើយដើម្បីឲ្យចូលខ្លួនក្នុងការដោះស្រាយនេះពីបញ្ហាទឹកដីមិនមែនថា
ទឹកដីអត់មានបញ្ហាអីទេយើងដោះស្រាយទៅតាមបន្ទាត់ព្រំដែននិងតាមប្លង់ទៅតាមច្បាប់សូយោដីទៅវាចាប់ភូមិឃុំទៅបញ្ចប់ហើយរឿងអីចាំបាច់ឲ្យខ្ញុំមកដាក់បន្ទុកដាក់តម្ងន់ខ្ញុំថាខ្ញុំជាអ្នករំលោភដីទុកចិត្តក្នុងទោះព្រំមិនតណានានេះគឺខ្ញុំអត់ទទួលយកដាច់ខាតនឹងសូមជម្រាបជូនចឹងគឺខ្ញុំសូមសំណពរគឺថាទៅដោះស្រាយលើទឹកដីដីចាក់ស្ដែងហើយហៅអាជ្ញាធរដែនដីអញ្ជើញអាជ្ញាធរដែនដីអញ្ជើញសមត្ថកិច្ចទៅដោះស្រាយនីតិវិធីច្បាប់ដីធ្លីយ៉ាងម៉េចឲ្យបានមានភាពសុខសាន្តសុខដុមរមនាទាំងអស់គ្នាខ្ញុំយករបស់គាត់ក៏ខ្ញុំមិនសុខគាត់យករបស់ខ្ញុំក៏ខ្ញុំអត់សុខដូច្នេះយើងមិនអាចពីរណាក់ដណ្ដើមនេះដីកដាលបានទេត្រូវតែមានសមត្ថធសមភាពគ្នាក្នុងផ្លូវច្បាប់ត្រូវមានកតិយុត្តច្បាស់លាស់ក្នុងរឿងនេះបើថាធ្វើអ្វីខុសកតិយុត្តហើយជាសង្កត់មកលើរូបខ្ញុំដែលជាជនពីការឲ្យខ្ញុំគ្មានសមត្ថភាពនៅក្នុងអំណាចណាមួយគឺថាខ្ញុំមិនអាចទទួលបានខ្ញុំត្រូវរកមានការពឹងពាក់អញ្ចឹងនេះជាសិទ្ធិរបស់ខ្ញុំសូមជម្រាបជូនតែប៉ុណ្ណឹងជាចុងក្រោយបងមានការសំណូមពរអ្វីខ្លះដើម្បីឲ្យថ្នាក់លើលោកធ្វើការចុះដោះស្រាយបន្លឿនជាមិនទាន់កុំឲ្យមានបញ្ហាពាក់ព័ន្ធនឹងរឿងដីធ្លីនេះដល់សារឡុងឡាយទៅមុខទៀតបាទខ្ញុំសូមជម្រាបអង្វរតដល់ស្ថាប័នជាតិមានថ្នាក់ខេត្តថ្នាក់ស្រុកឬថ្នាក់ឃុំនិងសូរិយោដីភូមិបាលអីទាំងអស់ដែលមានការតាក់ទិនបញ្ហាសិកតរដ្ឋបាលព្រមបតលហើយនឹងប្លង់បង្ហាញទីតាំងដីដែលខ្ញុំបានទិញនឹងចាក់លាក់ពិតប្រកបទៅលើដីចាក់ត្រែងសុំឲ្យចុះវោះវែងអង្កេតឲ្យដើម្បីឲ្យមានភាពចាក់លាក់នៅត្រង់ចំណុចហ្នឹងចំណុចដែលមានបញ្ហានឹងគ្នាហ្នឹងហើយឲ្យពលរដ្ឋទាំងអស់ហ្នឹងដែលថាបានចូលទៅលើដីលោកជំទាវសមនិកាហ្នឹងក៏សុំឲ្យគាត់ថមថយដកថយប្រុសដីគាត់គាត់មានច្បាប់ត្រឡប់ជាដីរបស់គាត់អញ្ចឹងសុំឲ្យអាជ្ញាធរសុំឲ្យសមត្ថកិច្ចហ្នឹងជួយចោះពន្លឿនក្នុងការដោះស្រាយបញ្ហាហ្នឹងកុំឲ្យបញ្ហាហ្នឹងទៅជាបញ្ហាវិវាទធំដុំដល់រឿងគ្រោះថ្នាក់ដល់ការសុខសានដល់ស្ទះដំណើរការនៃការបង្កបង្កើនផលការរកទទួលទានអីសម្រាប់ដល់ដែងហើយខ្ញុំក្តីក៏ដូចជាពលរដ្ឋជាអ្នកចិត្តខាងដូចនេះសូមឲ្យរដ្ឋាភិបាលនឹងថ្នាក់ខេត្តរហូតថ្នាក់ស្រុកថ្នាក់ឃុំសង្កាត់ឬភូមិបាលសូយដីទាំងអស់ទុំមិនពន្លឿនក្នុងការដោះស្រាយពីបញ្ហាព្រំបតលហើយនឹងចេញលិខិតស្នាមណាមួយដែលអាចបញ្ជាក់ប្រាប់ថាជាទឹកដីខាងនេះជារបស់រលៀបអៀខាងនេះជារបស់ទឹកផុសហើយតំបន់ហ្នឹងគឺជាតំបន់ដែលទឹកផុសហើយក្នុងដី290ហិកតាមានច្បាប់អីពីដើមមកនោះយើងទទួលយកបានត្រូវតែឲ្យរៀបចំឯកសារណាថែមទៀតដើម្បីឲ្យថាដីហ្នឹងវាមានភាពនឹងថឹងមានភាពត្រឹមត្រូវក្នុងផ្លូវច្បាប់កុំឲ្យភាគីខាងគាត់ឬភាគីខាងខ្ញុំបាត់បង់ផលប្រយោជន៍ទាំងអស់គ្នានឹងសូមសំណូមពរតែប៉ុណ្ណឹងបាទអរគុណពិតណាស់ប្រិយមិត្តកំពុងតាមដានការផ្សាយផ្ទាល់បាទចេញពីទឹកដីខេត្តកំពង់ឆ្នាំងបាទនេះជារឿងពិតណាស់រឿងនេះគឺជារឿងភាកបន្តបាទពីម្សិលមិញមកហ្នឹងហើយជាការពិតណាស់ដែលបងជួនធៀបដែលបានគាត់បានបកស្រាយប៉ុន្តែគាត់សុំតែប៉ុណ្្នឹងសូមឲ្យលោកជំទាវសមនិកាទទួលយកអ្វីដែលជាការពិតណាអ្វីដែលជាការពិតចុះទៅលើឯកសារដែលផនគាត់ត្រូវការលក់ដូរនិងទិញអ្នកទិញនិងអ្នកលក់បាទត្រូវឲ្យត្រូវស្តង់ដានឹងគ្នាព្រោះកណាទិញដោបើសិនជាអត់ត្រូវគ្នាក៏មិនអាចទទួលយកបានដែរបាទឥឡូវគាត់បានប្រាប់ឲ្យថារយៈកាលយូរឆ្នាំហើយរឿងនេះរ៉ាំរ៉ៃអាជ្ញាធរលោកអត់ទាន់បានមានវិធានការណាមួយដើម្បីធ្វើការដោះស្រាយវែងញែករកខុសនឹងត្រូវឲ្យភាគីទាំងសងខាងនេះបានទេឃើញថាគាត់ប្តឹងផ្ដាល់គ្នាអត់ចេះឈប់ឡើងតឡាកាហើយអញ្ចឹងបងជួនធៀបគាត់សនំប៉ោះឲ្យលោកចំទៀងសំម៉ូនីកាធ្វើយ៉ាងណាក៏គោរពទៅលើកិច្ចសន្យាការព្រមព្រៀងលក់ដោលក់នឹងទិញបាទអញ្ចឹងគាត់សូមឲ្យគោរពទៅតាមកិច្ចព្រមព្រៀងលើកិច្ចសន្យាព្រោះគាត់មានប្លង់ដីបាទខ្ញុំអ្នកព័ត៌មានមិនកាន់ជើងខាងណាទេយើងឃើញការពិតបាទឃើញគាត់មានប្លង់ដីដោយស្របច្បាប់បាទពីអាជ្ញាធរភូមិឃុំដែលលក់ឲ្យទៅគាត់ទំហំជាង290ហិកតា
បាទសម្រាប់គាត់យកទៅធ្វើសាលារៀនយកថវិកានោះដើម្បីទៅធ្វើសាលារៀនឲ្យក្មេងៗរៀននៅក្នុងស្រុកនោះបាទប៉ុន្តែក្រោយមកដែលគាត់លក់នេះលក់ឲ្យលោកជំទាវសុំមូលនីការនេះគឺតែ82ហិកតាទេចុះមូលហេតុអីគាត់និយាយថាបានលោកជំទាវសុំមូលនីការគាត់ថាគាត់លក់ឲ្យបងជនធៀបលក់ឲ្យ102ហិកតាអញ្ចឹងគាត់អត់ព្រមទេរឿងហ្នឹងគាត់អត់ព្រមទេគាត់ព្រោះនៅលើឯកសារដែលគាត់លក់ដូរហ្នឹងគឺគាត់ដាក់នៅក្នុងកិច្ចសន្យាការលក់ដូរគឺមានតែ82ហិកតាដល់លោកជំទាវសុំមូលនីការគាត់ថា102ហិកតាម្យ៉ាងទៀតគាត់ចោតបងជនធៀបថាមូលហេតុអីដីដែលគាត់ត្រូវទិញនៅចំណុចចំការអាតួសម្រោងបាទចុះហេតុអីបងជួនធៀបទៅរកដីកន្លែងផ្សេងដាក់ខុសពីនឹងគឺគាត់អត់ព្រមអញ្ចឹងរឿងនឹងវានៅខ្ទាស់គ្នាកន្លែងនឹងអញ្ចឹងសូមឲ្យសមត្ថកិច្ចនិងអាជ្ញាធរដូចបងបានបានអរ័យជំរាបជូននឹងក៏ដូចជាការសូមអង្វរដល់អាជ្ញាធរសមត្ថកិច្ចដែលមានការពាក់ព័ន្ធទាំងអស់បាទក៏ដូចជាសមត្ថកិច្ចអាជ្ញាធរឃុំស្រុកខេត្តបាទជាពិសេសថ្នាក់ជាតិបាទធ្វើយ៉ាងណាធ្វើកែសម្រួលនឹងរកភាពយុត្តិធម៌ណាមួយដើម្បីឲ្យភាគីទាំងសងខាងរវាងលោកជំទាវសុំមូលនីការហើយនឹងបងជួនធៀបបាទដើម្បីកុំឲ្យវាមានរឿងរ៉ាវបទុះស្រាយគ្នាប្តឹងផ្ដោគ្នាយើងទៅវាស់អាជ្ញាធរធ្វើយ៉ាងណាទៅវាស់ដីព្រំបន្ទល់ឲ្យគាត់វែកញែកប្លង់ឲ្យគាត់ទៅតាមនីតិវិធីច្បាប់បាទព្រោះបងគាត់ចង់និយាយថាធ្វើអ្វីក៏ដោយដោះស្រាយតាមនីតិវិធីច្បាប់មិនមានពាក្យគំរាមកំហែងបាទពីព្រោះគាត់ធ្វើអ្វីក៏ដោយគាត់អត់ទៅរំលោភបំពានយកដីអ្នកណាទេបាទគាត់អាងទៅលើផ្លូវច្បាប់ព្រោះគាត់បានទិញពីប្រជាពលរដ្ឋនៅក្នុងឃុំវាមានត្រាពីឃុំពីភូមិពីស្រុកឲ្យគាត់ទៅគាត់មានសិទ្ធិទៅទិញលើដីនោះបាទហើយគាត់លក់ទៅឲ្យលោកជំទាវនោះគឺគាត់បានព្រមព្រៀងមានត្រាត្រឹមត្រូវព្រមព្រៀងគ្នាត្រឹមត្រូវបាទអញ្ចឹងគាត់មានឯកសារគ្រប់គ្រាន់គាត់អត់ព្រមទេអញ្ចឹងហើយលោកជំទាវនោះគាត់ចោទថាគាត់ក៏អត់ព្រមដែរព្រោះលក់ដីឲ្យគាត់102ហិកតាមូលហេតុអីមានតែ82ហិកតាអញ្ចឹងគាត់លោកជំទាវសុំមូលនីការគាត់ថាគាត់មានឯកសារដែរណាប៉ុន្តែលោកជំទាវអត់ទាន់បានមកបកស្រាយនៅពេលដូចបងជួនធៀបក៏បានបកស្រាយពីថ្ងៃតាមខ្ញុំសម្ភាសគាត់តាមទូរស័ព្ទគាត់បាននិយាយប្រាប់ខ្ញុំតាមទូរស័ព្ទព្រឹកមិញគាត់ថាគាត់មានបាទគាត់ទិញដីពីបងជួនធៀបគឺ102ហិកតាមិនមែន82ហិកតាទេអញ្ចឹងការគាត់ចាប់ប្រកាន់ទាំងថាបងជួនធៀបនេះឲ្យដីគាត់ដែលគាត់ចង់ទិញនោះការពីគាត់ទិញនោះមិនមែនចំណុចនឹងទេគឺចំណុចផ្សេងគាត់ទិញនៅចំណុចតួសម្រោងមូលហេតុអីបងជួនធៀបទៅយកអាចំណុចភូមិស្អីណាថាដាក់ឲ្យគាត់បាទបាទគាត់ចង់និយាយអញ្ចឹងអញ្ចឹងរឿងហ្នឹងវានៅខ្ទាស់គ្នាកន្លែងហ្នឹងបាទនៅខ្ទាស់គ្នាកន្លែងហ្នឹងម្យ៉ាងទៀតព្រំបន្ទល់ពេលបើលោកជំទាវចូលទៅឈូឆាយទៅប៉ះពាល់ដល់ដីប្រជាពលរដ្ឋប៉ះដឹងមកបងខាងនេះអញ្ចឹងរឿងរ៉ាវវាចេះតែកើតឡើងកើតមានឡើងហើយអាជ្ញាធរអត់មានវិធានការដោះស្រាយហើយការដែលគាត់ប្តឹងផ្ដល់ទៅដល់អាជ្ញាធរថ្នាក់មូលដ្ឋានដែលមានសមត្ថកិច្ចពាក់ព័ន្ធបាទគួរតែវែកញែកដោះស្រាយឲ្យគាត់ទៅកុំឲ្យប្រជាពលរដ្ឋចេះតែមានការប្តឹងផ្ដល់រវាងអ្នកធំអ្នកតូចបាទបោះវែងឃើញទេបាទបាទជើងម៉ែត្រមកគឺចាត់ទុកថាប្លង់290ហិកតាហ្នឹងជាដីស្ថិតនៅភូមិទួលសំរោងចន្ទ្រកភូមិប្រាសាទត្រកកខេត្តកំពង់ឆ្នាំងអញ្ចឹងយើងឲ្យដីនៅក្នុងប្រឡងហ្នឹងហើយដល់តែស្ពាំស្គមគេចូលមកប្រជាជនតិចតួចអានឹងពលរដ្ឋហ៊ានចូលក្រោយទេក្រោយទេប្រហែលឆ្នាំក្រោយនេះដោយសារគាត់អត់ប្រាប្រាស់ដីអញ្ចឹងហេតុផលអីដែលគាត់ទម្លាក់ចោតថាខ្ញុំយកដីតំបងផ្គំមកលក់ឲ្យគាត់ធ្វើឯកសារឡើងមកដែលបញ្ជាក់ថាដីរបស់តំបងផ្គំនៅទលាភៀអត់មានផងមានដីបញ្ជាក់ថានៅស្រុកទឹកផុសនៅឃុំខាងស្គៀអញ្ចឹងបើគាត់ទិញដីពីខ្ញុំស្រុកទឹកផុសឃុំខាងស្គៀនឹងហើយជាដីស្រុកទឹកផុសដីឃុំខាងស្គៀគាត់ប្រាប្រាស់លើដីនឹងទៅវាអត់បញ្ហាទេប៉ុន្តែគាត់អត់ប្រាប្រាស់បាទអញ្ចឹងប្រិមិត្តទូរទស្សនិកជនទាំងអស់ដែលកំពុងតាមដានការឡាយផ្ទាល់បាទនៅថ្ងៃនេះនៅព្រឹកនេះហើយក៏ឈានដល់ចូលដល់ទីបញ្ចប់ដែរហើយខ្ញុំក៏បានសនំពោហើយបងជួនធៀបក៏បានសនំពោដែរសូមធ្វើយ៉ាងណាឲ្យអាជ្ញាធរបន្តលឿនក្នុងការដោះស្រាយជាបន្តបាទទៅដល់ព្រំដីរវាងស្រុកនិងស្រុក
ណារឿងទំនាស់លោកចំទៀវនិងបងជួនធៀបដែលជាម្ចាស់ដីអញ្ចឹងកុំឲ្យមានការប្តឹងផ្តល់គ្នាអត់ឈប់អត់ឈរណាអញ្ចឹងខ្ញុំគ្រាន់តែជាអ្នកព័ត៌មានគ្រាន់តែសំណូមពរប៉ុណ្ណឹងបាទព្រោះរឿងដឹកដីទឹកដីនៅក្នុងខេត្តកំពង់ឆ្នាំងរឿងច្រើនបាទគូណាតែអបាខេតជាពិសេសអាយដាមឈូចន្ទឿនអភិបាលនៃគណៈអបាខេតកំពង់ឆ្នាំងលោកមេតាជួយដោះស្រាយបាទបលឿននៃការងារអស់ហ្នឹងផងព្រោះប្រជាពលរដ្ឋមានតែពាក្យបណ្តឹងប្តឹងគ្នាចុះឡើងឡើងយូរយូរមកឲ្យអ្នកព័ត៌មាននឹងជួយផ្សព្វផ្សាយផងបាទឲ្យអ្នកព័ត៌មានចេះតែជួយផ្សព្វផ្សាយហើយមិនមែនអ្នកព័ត៌មានតឡាការទេបាទគ្រាន់តែជាក្នុងនាមជាអ្នកព័ត៌មានគ្រាន់តែជួយផ្សាយទៅដើម្បីឲ្យដឹងដល់ថ្នាក់លើបាទដល់អាយដាមដល់ថ្នាក់កំពូលដល់អាជ្ញាធរដើម្បីឲ្យគាត់ដឹងជ្រាបថាអូរឿងនេះវាកើតនៅត្រង់នេះរឿងនេះវាកើតនៅត្រង់នោះបាទអញ្ចឹងរឿងរ៉ាវនេះនៅវិភាគបន្តនេះក៏ដល់វគ្គទី2ក៏ដល់ឈានដល់អាទីបញ្ចប់ផងដែរប្រិមិត្តកំពុងតាមដានការផ្សាយផ្ទាល់បាទហើយខ្ញុំបាទនាយកព័ត៌មានសម្លេងស្នេហាជាតិបាទដែលមានលោកចាងបាងបណ្ឌិតអបិសេសានប៊ុនធឿនបាទចាងបាងការផ្សាយក៏សូមគោរពលំអោនកាយលាដល់ត្រង់អាយដាមអស់លោកលោកស្រីលោកចំទៀវបាទដែលកំពុងតែទស្សនាការផ្សាយផ្ទាល់និងក៏សូមគោរពលាដល់ប្រិយមិត្តដែលកំពុងតាមដាននៅព័ត៌មានតាមបណ្ដាញសង្គម Facebook បាទបើមានពាក្យពេចន៍អ្វីដែលខុសឆ្គងក្នុងប្រការណាមួយសូមអស់លោកលោកស្រីបាទមេត្តាអធិស្ឋានដល់ខ្ញុំបាទផងបាទសូមអរគុណបាទជម្រាបលា